ชื่อสอบอาคุณจุโปบอกโกมีเชื่อปรัตตบอยู่อาคุณได้เลือกได้สุเปียคือเราตรังทาบอกเปียได้บอกชนาภูมิคุมสังกัดกระลองเตอร์เนี่ยบอกโกมบ้านบอกชนาอากระนาปะดิจุนชนาลูกตึกลูกใดจะบรอดអើក៏សុំថាថ្ងៃទី23ខែកក្កដាឆ្នាំ2023នេះបើសិនជាបងប្អូនទុកចិត្តលើគណៈបព្វជិជនសូមបោះឆ្នោតឲ្យគណៈបព្វជិជនបន្តទៀតហើយខ្ញុំនឹងនៅជាមួយបងប្អូនជារៀងរហូតទោះថាខ្ញុំមកតែឃោសនាបោះឆ្នោតមុនការកំណត់តែខ្ញុំមានសិទ្ធិនិយាយព្រោះតែឯងក៏និយាយដែរបាននៅឯងសំឡេងតិចជាងខ្ញុំតែប៉ុណ្ណឹងហើយខ្ញុំមានទូទស្សន៍ឡាយផ្ទាល់ហើយលោកឯងមាន Facebook លោកឯងនិយាយតើហើយលោកឯងសិតថាដេញខ្ញុំចាប់ខ្ញុំស្អីស្អីថែមទៀតផងនោះណាលោកឯងពូលោកឯងនិយាយតើអញ្ចឹងទេខ្ញុំនិយាយរបស់នោះវាមិនបំពេញនៃច្បាប់បោះឆ្នោតទេព្រោះមិនមែនតន់ដល់ថ្ងៃបោះឆ្នោតយកតាហ្នឹងមកចៃក៏ខុសដែរតែឥឡូវខ្ញុំមានសិទ្ធិធ្វើខ្ញុំនិយាយហើយខ្ញុំត្រូវតអគុណព្រោះឥឡូវក្រុមប្រឹក្សានៅនេះគឺក្រុមប្រឹក្សាប្រមេឃុំទាំងអស់អញ្ចឹងបានខ្ញុំត្រូវតជួបម្សិលមិញខ្ញុំជួបក្នុង5មេឃុំក្រុមប្រឹក្សាឃុំសង្កាត់តមកពីគណៈបព្វជិជនស្មានឃុំថាធ្វើការឲ្យល្អសម្រាប់ប្រជាជន